អូខេសួស្តីបងប្អូនបងប្អូនស្វាគមន៍មកកាន់ Channel Cake Money Online ទៀតហើយណៃថ្ងៃនេះដែរខ្ញុំមាន website ថ្មីមែន website ថ្មីគឺ website នេះវាគេលេងយូរហើយតែនេះថាតែ website នេះនេះថាតែខ្ញុំទើបចាប់ដើមបង្រៀនបងប្អូនបងប្អូននៅក្នុង Channel របស់ខ្ញុំអញ្ចឹងចាប់ទុកថា website ថ្មីសម្រាប់បងប្អូនបងប្អូនចុះអូខេហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនគ្នាចង់ចុះឈ្មោះលេងឬក៏ចង់លេងជាមួយ website ហ្នឹងអាចចុចនៅខាងក្រោម description របស់ខ្ញុំខ្ញុំនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនគ្នាចុចទៅគឺមកដល់ទម្រង់មួយបែបនេះទម្រង់បែបនេះណៃមកដល់ទម្រង់មួយបែបនេះគឺងាយស្រួលទេនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាចុចមកវាមិនតន់ដល់ទម្រង់បែបនេះវាមកទម្រង់ចាស់អញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាចុចអាឡ័យសញ្ញាពណ៌ស្ដៀងទឹកក្រូចចាស់នេះណៃចុចកន្លែងនេះទៅគឺវាលោតមកទម្រង់ចាស់ហើយអូខេនៅពេលដែលវាលោតមកទម្រង់ចាស់គឺពុកម៉ែបងប្អូនទាំងអស់គ្នាអាទី1ហ្នឹងតម្រូវឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាវាយឈ្មោះរបស់យើងជាភាសាអង់គ្លេសហើយអក្សរធំនោះអូខេហើយទី2ដាក់ Gmail របស់យើងដែលយើងប្រើហងឯណាទី3ហ្នឹង password ទី4ហ្នឹងលេខ account page របស់យើងអាលេខនេះអាលេខគេដាក់ P12345678ហ្នឹងយើងយកអាលេខ account page របស់យើងរូបរាងចឹងដែរមកយើងយកមក copy ហ្នឹងទៅpass ហ្នឹងទៅគឺយើងហើយនៅពេលហើយយើងមើលមកកឡោនខាងក្រោមនេះអញ្ចឹងយើងយកអានេះអាកឡោនដែលគេដាក់នេះអាលេខនៅក្នុងកឡោនហ្នឹងយើងបំពេញកន្លែងនេះទៅគឺហើយចុចតានេះទៅគឺអូខេហ្មងអញ្ចឹងនៅពេលចុចនឹងហើយយើងយក Gmail ដែលនៅក្នុងកឡោននេះដែលយើងបំពេញឈ្មោះមិញហ្នឹងយើងមកដាក់កន្លែងនេះយើងត្រូវចុចកន្លែងនេះដើម្បីវាលោតអញ្ចឹងហើយយើងវាយ Gmail របស់យើងមកហើយ password របស់យើងមកដាក់អសរអង់គ្លេសទាំងអស់អញ្ចឹងអសរធំមួយមកហើយអសរតូចមកគឺយើងបានហើយអូខេហើយដល់នេះយើងចុចតានឹងទៅគឺវាចូលដល់ទម្រង់បែបនេះហើយឥឡូវចាំតិចវានឹងចូលមកដល់ទម្រង់មួយនេះហើយ game មានឈ្មោះថា game ចោលសមុទ្រអូខេហ្នឹងហើយយើងចុចមិញទៅដល់ខ្ញុំនេះអូខេអញ្ចឹងហ្គេមនេះយើងអាចរក free ជាមួយនឹងសំទោស website នេះយើងអាចរក free ជាមួយ website នឹងបានតាមរយៈការយើង click លើពាណិជ្ជកម្មអូខេណ៎អញ្ចឹងពួកម៉ែបងប្អូនគ្នាអាច click ពាណិជ្ជកម្មបាននេះនៅកន្លែងនេះនេះកន្លែងនេះយើងចុចចូលកន្លែងនេះខ្ញុំគូសហ្នឹងតែគឺវានឹងដល់ទម្រង់បែបហ្នឹងហើយហើយទម្រង់បែបហ្នឹងពួកបងប្អូនអរគ្នាអាច click លើពាណិជ្ជកម្មមួយណាក៏បានដែរអាស្រ័យវាវិទ្យុយលឿនអញ្ចឹងចុចលើមួយទៅហើយចាំពាណិជ្ជកម្មនេះទៅអូខេឥឡូវចាំទៀតទៅយើងត្រូវចុចមើលពាណិជ្ជកម្មដើម្បីរកលុយ free ជាមួយនឹង website ចោលសមុទ្រហ្នឹងអូខេណ៎ហើយដើម្បីយកអាលុយដែលយើងមើលពាណិជ្ជកម្មដើម្បីទៅទិញក្រុមចោលសមុទ្រហ
ហើយទិញក្រុមចោលសមុទ្រហ្នឹងហេតុអីមិនទិញដើម្បីឲ្យខាងចោលសមុទ្រហ្នឹងបាទវារលួយឲ្យយើង free មកវិញអូខេណាយយើងមើលទៅគឺវាមិនឡើយគឺយើងមើលតោះចាប់ចាប់តែឥឡូវមើលទៀតទៅជាមួយ website ឃើញគឺ website មានច្រើនមែនទេមួយ website ថ្មីថ្មីមានច្រើនពុកម៉ែបងប្អូនទាំងគ្នាចង់ចុះឈ្មោះលេងជាមួយ website ថ្មីថ្មីអញ្ចឹងណាអូខេយើងអាចចូលទៅមើលក្នុង website ថ្មីថ្មីតែយើងអាចចាំវាតិចតែដោយសារតែនេះអញ្ចឹងខ្ញុំប្រាប់ពីរបៀបដែលមើលពាណិជ្ជកម្មតាមមួយនឹងទីទេចង់ពួកបងប្អូនទាំងគ្នាអាចមើលពាណិជ្ជកម្មនឹងបានដើម្បីយកទៅទិញក្រុមចោលសមុទ្រហ្នឹងហើយនៅពេលដែលយើងមើលនឹងហើយគឺយើងនឹងចាំតិចនេះចំនួនក្រុមចោលសមុទ្រគឺមានតម្លៃតាមនេះ1000កាក់5000កាក់រហូត25000កាក់រហូតដល់100000កាក់300000កាក់អូខេរំសាយកវិរនេះរបានកពីចន្លោះប៉ុនេះរត់ដល់ចន្លោះប៉ុនេះនៅខាងលើហ្នឹងគឺពួកបងប្អូនបងប្អូនគ្នាអាចមើលបានអញ្ចឹងខ្ញុំទំទិញវាតវងវា free ឲ្យចំនួន1000កដើម្បីឲ្យពួកបងប្អូនបងប្អូនគ្នាហ្នឹងមកទិញចោលសមុទ្រឲ្យរកលុយយើងអូខេអញ្ចឹងនៅពេលដែលយើងមាន1000កហ្នឹងហើយយើងអាចចិច្ចទិញក្រុមទី1នេះបានវាតម្លៃ1000កហ្នឹងចុចតើឡើងសស្លេកស្លេកនេះទៅផ្ទាំងសសស្លេកស្លេកចុចទៅគឺយើងអាចទិញក្រុមចោលសមុទ្រគឺវានឹងរលួយយើងហើយអូខេនេះគឺខ្ញុំរកបានប៉ុណ្ណេះហើយដោយតាមរយៈការរក free ជាមួយ website ហ្នឹងហ្នឹងហើយនៅពេលដែលយើងនេះហើយគឺយើងចុចមកកឡោនទី2វិញមកដើម្បីប្រមូលផលរបស់យើងអូខេនេះគឺផលដែលក្រុមទី1គេរញខ្ញុំចាំដល់ពេលដែលប្រមូលផលនឹងហើយពួកបងប្អូនទាំងនេះសូមចុចអាឡៃនេះដែលខ្ញុំគូសនឹងតើគឺវានឹងប្រមូលផលដើម្បីយកទៅលក់នៅក្លោនទី3ចាំដល់ពេលដែលយើងប្រមូលផលមកវានឹងចូលក្លោននេះហើយអូខេចឹងចូលក្លោននេះយើងចុចតែកន្លែងនេះតើគឺយើងអាចលក់បានហើយចាំដល់ពេលយើងលក់គឺវារត់ចូលក្លោនលុយរបស់យើងហើយអូខេអញ្ចឹងយើងអាចធ្វើការរកលុយ free ជាមួយនឹង website បានយ៉ាងងាយស្រួលហ្នឹងហើយអញ្ចឹងបើពួកបងប្អូនអ្នកនរគេថាបើតាចាប់អារម្មណ៍អាចចុះឈ្មោះនៅខាងក្រោម description របស់ខ្ញុំហ្នឹងដើម្បីចុះឈ្មោះលេខអ្នកនរជាមួយនឹងការរកលុយ free តាមរយៈonline អូខេហ្នឹងហើយអញ្ចឹងអត់មានអីច្រើនដែរគ្រាន់តែចង់ក៏ពី website ដែលល្អដែររកលុយដែលអាចដកបានចេញពី website ហ្នឹងអូខេណាស់អញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេកុំភ្លេចជួយ subscribe ហើយដាក់សញ្ញាដឹង like អ្នកមួយផងដើម្បីជាកម្លាំងទឹកចិត្តធ្វើវីដេអូរកលុយជារៀងរាល់ថ្ងៃសម្រាប់ពួកបងប្អូនទាំងគ្នាអញ្ចឹងអូខេជួបគ្នានៅវីដេអូក្រោយ